ជំរាបសួរបងប្អូនទាំងអស់គ្នាដែលឆ្លាញ់សត្វចិញ្ចឹមឥឡូវនេះបើត្រាសូមធ្វើការ live បង្ហាញសត្វចិញ្ចឹមមួយចំនួនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ត្រូវការសត្វចិញ្ចឹមអាចធ្វើការទំនាក់ទំនងបានតាមលេខទូរស័ព្ទ098 238 638ឬក៏មកដល់ទីតាំងផ្ទាល់ខាងក្រុងតាខ្មៅណាយើងមានលក់សត្វចិញ្ចឹមច្រើនប្រភេទសម្រាប់ជំរឿសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវការយកទៅចិញ្ចឹមសម្រាប់ដាក់តាមភោជនីយដ្ឋានហារដ្ឋានឬក៏សួនកម្សាន្តឬក៏តាមគេហដ្ឋានដើម្បីតាំងលម្អធ្វើពូជធ្វើអីបងប្អូនណាយើងមានច្រើនជំរឿច្រើនសម្រាប់បងប្អូនទាំងអស់គ្នាហើយបងប្អូននៅតាមខេត្តក៏យើងអាចដាក់ផ្ញើបានដែរបងប្អូនណាដាក់ផ្ញើបាន25ខេត្តក្រុងបងប្អូននេះឥឡូវនេះយើងធ្វើការបង្ហាញសត្វចិញ្ចឹមមួយចំនួនទាំងអស់គ្នាបងនេះឃើញបងប្អូនក៏ត្រូវការអីអាចទំនាក់ទំនងមកបានបងប្អូនណាមានច្រើនប្រភេទបន្តិចយើងបង្ហាញមួយមួយឥឡូវនេះរបស់គ្នាមើលនៅក្នុង stock ស្រាប់បងប្អូនបងប្អូនត្រូវការអីអាចមកមើលផ្ទាល់បានសម្រាប់បងប្អូនដែលចង់បានណាទីតាំងនៅខាងក្រុងតាខ្មៅបងប្អូនទីតាំងខាងក្រុងតាខ្មៅមានច្រើនប្រភេទច្រើនជម្រើសបងប្អូនណាអានេះប្រភេទអឺយើងសុំបង្ហាញមួយមួយណាអានេះប្រភេទទាបាបារីទាបាបារីបងប្អូនណាទាបាបារីទាកប៉ាល់ពណ៌សណាបងប្អូនណានេះទាកប៉ាល់ពណ៌សឬក៏ទាកប៉ាល់បាបារីហើយប្រភេទមេបាបងប្អូនធ្វើការយកទៅធ្វើពូជធ្វើអីបានបងប្អូនណានេះបងប្អូនដែលចង់បានប្រភេទបាបារីហើយខាងក្រោមនេះយើងមានប្រភេទពួកមន់100ពងហើយមន់100ពងឬមន់ចាប់លាក់មន់ក្រិចឬក៏មន់ក្រួចអាហ្នឹងសម្រាប់បងប្អូនដែលគាត់ត្រូវការយកទៅធ្វើនេះណាធ្វើពូជនេះប្រភេទមេបាធំធំល្អបងប្អូនណាទម្ងន់វាអាចចូល2គីឡូស៊ីស្រូវស៊ីពោតស៊ីអង្គដូចមន់យើងធម្មតាការចិញ្ចឹមការថែទាំដូចគ្នាបងប្អូនណានេះប្រភេទមន់100ពងហើយខាងនេះគឺប្រភេទមន់ទូគីនេះគេហៅមន់ទូគីមន់តូមន់បារាំងបងប្អូនណាមន់ទូគីមន់តូមន់បារាំងមេបាដូចគ្នាហើយប្រភេទមេបាដូចគ្នាបងប្អូនណាបងប្អូនដែលគាត់ត្រូវការអាចតំណងមកបានមានញីមានឈ្មោលបងប្អូនណាមានញីមានឈ្មោលយើងអាចផ្ញើបាន25ខែក្រុងសម្រាប់បងប្អូននៅដែលនៅតាមខេត្តបងប្អូនណាហើយបងប្អូននៅតាមនៅចិត្តភ្នំពេញយើងអាចដឹកឲ្យបានបងប្អូនណានៅភ្នំពេញយើងអាចដឹកឲ្យបាននេះប្រភេទមន់ទូគីមន់តូមន់បារាំងហើយខាងលើនេះយើងមានប្រភេទមន់មន់ចែមន់ចែមន់រាសីមន់មន់ម៉ាឡេមន់ទឿណាបងណានេះមន់ប្រភេទមន់ម៉ាឡេមន់ទឿមានមេបាមានមេបានេះស្អាតបងប្អូនដែលគាត់ត្រូវការអីអាចមើលម្ដងមួយមួយមួយបានបងណានេះប្រភេទមន់ទឿតបមកយើងមានប្រភេទក្រួចនេះបងប្អូនដែលគាត់ត្រូវការក្រួចនេះក្រួចក្រួចហូឡង់ប្រភេទប្រភេទអស់នេះយើងចាំឲ្យឲ្យស៊ីដិតដល់3ចូល1គីឡូហ្នឹង3ចូល1គីឡូពួកនេះណានេះក្រួចក្រួចហូឡង់ស្អាតស្អាតណាបងប្អូនណាពេលអានេះវាចូលចិត្តចូលដល់មេបាយដើមចិត្តដល់បើពងចិត្តដល់ពងហ្នឹងនេះនេះអត់ច្រើនទេបងប្អូននេះប្រភេទនេះក្រួចប្រភេទក្រួចណាក្រួចក្រួចហើយខាងមកយើងប្រភេទកងោកព្រៀបកងោកបងប្អូនណាព្រៀបកងោកនេះព្រៀបកងោកបើព្រៀបកងោកក៏ទៅបាសបងប្អូននេះព្រៀបកងោកក៏ទៅបាសភេទមេបាហើយកងោកឥណ្ឌាបងប្អូននេះគាត់ធ្វើការប្រភេទព្រៀបកងោកអីកងោកឥណ្ឌាណាបងកងោកឥណ្ឌាមេបាហើយខាងក្រោមនេះយើងមានប្រភេទមន់កៅសេមនីសាច់ខ្មៅឆ្អឹងខ្មៅណារុំខ្មៅបងប្អូនដែលគាត់ត្រូវការយកទៅធ្វើពូជណាប្រភេទមេបានេះសេមនីសាច់ខ្មៅឆ្អឹងខ្មៅណាបងណារុំខ្មៅមានប្រភេទអានេះចូលស្ទៀវស្ទៀវចូលមេបាមេមេពងណានេះបងនេះទៅស្ទីបងប្អូនដែលគាត់ត្រូវការខ្មៅក្របចឹងបងប្អូនណានេះបងប្អូនចង់បាននេះអាចតំណត្រងតាមលេខទូរស័ព្ទ098 238 638 ឬក៏តំណមកដល់ទីតាំងផ្ទាល់ខាងក្រុងតាខ្មៅបងណាទីតាំងផ្ទាល់ខាងក្រុងតាខ្មៅប្រភេទមន់មន់សាច់ខ្មៅសាច់ខ្មៅរោងខ្មៅឆ្អឹងខ្មៅណាហើយគេហៅសៀមនីបងប្អូនដែលចង់បានហើយខាងនេះយើងមានប្រភេទអានេះមាត់ចែមាត់ចែដែរបងណាហើយយើងមានច្រើនពណ៌ពណ៌មានអំបៅពណ៌អីណាហើយនេះក៏ប្រភេទព្រៀបមន់បងប្អូនក៏ចង់ត្រូវការព្រៀបប្រភេទព្រៀបមន់នេះមន់គ្រងបងប្អូនណាប្រភេទមន់គ្រងគីឡូធំពួកនេះណាអានេះគឺក្ងោកសុទ្ធគឺក្ងោកក្ងោកមេបាបងប្អូនណាក្ងោកមេបាបងប្អូនគាត់ចង់បានអីមានញីមានឈ្មោះមានញីមានឈ្មោលបងប្អូនណាមានញីមានឈ្មោលបងត្រូវការអីអាចអ្នកតំបានហើយនេះប្រភេទប្រភេទមន់ជាមន់ធំបងប្អូនណាជាមន់ធំហើយមន់គ្រងគីឡូធំបងប្អូនណាបងប្អូនចង់បានអីអាចតំណតំមកបានណាគូពីគូយើងយកផ្ញើតាមខេត្តក៏បានឬក៏បងប្អូនមកយកផ្ទាល់ក៏បានឬឲ្យគេដឹកឲ្យក៏បានណាបងប្អូនណាសម្រាប់បងប្អូននៅពេញនេះបងប្អូនចង់បានអីអាចតំណតំមកបានតែខាងនេះយើងមានប្រភេទទៀតវាបាល់នេះបាល់ណាបងប្អូននេះបាល់ពណ៌ស្អាតណាបងណាពណ៌ស្អាតសខ្មៅសខ្មៅស្អាតភេទមេបាល់គ្នាហើយខាងលើយើងមាន king ភេទភាព king ហ្នឹងបងកូន king មានពណ៌ទឹកមាសហើយពណ៌នេះពណ៌ខ្មៅនេះតិចតិចចេញសខ្មៅបងប្អូនណាតែខ្មៅចេញសខ្មៅភេទភាព king ហើយខាងនេះគឺយើងមាន king ដូចគ្នាឡូធំធំបងប្អូនណាព្រោះធំធំមូមូល្អបងប្អូនណានេះស្អាតមេបាអានេះដូចគ្នា king ដូចគ្នាបងប្អូនណានេះ king បងប្អូនក៏ចង់បានហើយខាងនេះគឺយើងកៅកងោកនេះកងោកថៃឬកងោកថៃណាបងប្អូនណាឬកងោកថៃមានកូនមានមេបាបងប្អូនក៏ចង់បានអីអាចតំណមកបានហើយខាងនេះព្រឹកព្រឹកមន់គីឡូមជុំគីឡូមជុំបងប្អូនណាមានគូគូអញ្ចឹងបងប្អូនណានេះបងប្អូនក៏ចង់បានអីអាចតំណមកបានទីតាំងខាងក្រុងទឹកខ្មៅបងប្អូនណាទីតាំងខាងក្រុងទឹកខ្មៅលក់សត្វចិញ្ចឹមគ្រប់ប្រភេទណាបងប្អូនណានេះព្រោះនេះសង្គមល្អបងប្អូនយកធ្វើម្ហូបធ្វើសាច់ក៏បានគឺយើងចំតាំងលម្អក៏បានបងប្អូនណានេះប្រភេទរបស់នេះណាអានេះយើងមានមន់នេះមន់ឆ្អែមន់ទឿតែពណ៌សនេះគេនេះយើងមានកូនទន្សាយបងប្អូនក៏ចង់បានទន្សាយយើងមានមានតូចមានធំបងប្អូនណាមានកូនមានតូចមានធំមេបាក៏មានកូនក៏មានណាគឹមសំយូត្រីក្រមជុលតម្លៃប្រមាណត្រីក្រមជុលវាមានតាមធ្វើបងវាមានពួកអាសៀមសៀមធម្មតាសៀមកាត់សៀមអីចឹងណាវាមាន3000 5000 10000តាមប្រភេទតាមអីណាបងប្អូនណាប្រភេទត្រីជុលអានេះមន់ខ្មៅកោថ្មាតប្រភេទកោថ្មាតនេះទៅនេះមន់មន់ចែដែរពណ៌ផ្សេងបងប្អូនពណ៌ផ្សេងបងប្អូននៅត្រូវការអីអាចតំណមកបានបងប្អូនណាបងចង់បានត្រីជុលបងមើលផ្ទាល់ស្រួលបងស្រួលរើសវាមានច្រើនណាបងណាតម្លៃវាតាមប្រភេទតាមនេះនឹងដែរបងតែមិនជឿមិនទឿអីណានេះយូណានយូណានរោមស្មាពណ៌ទឹកមាសនេះយើងមានពួកមន្ទឿនេះពណ៌ទឹកមាសអានេះប្រភេទសេកហុងកុងបងប្អូននៅគាត់ត្រូវការកូនសេកហុងកុងបងណាកូនសេកហុងកុងនេះកូនសេកហុងកុងមានច្រើនពណ៌អានេះប្រភេទអស់នេះយើងអាចចិញ្ចឹមមកគូប្រកាត់យកកូនបានណាពួកនេះណាអានេះចិញ្ចឹមមកគូយើងអាចប្រកាត់យកកូនបានមានញីមានឈ្មោលបងណាមានញីមានឈ្មោលយើងដាក់ផ្ញើតាមខេត្តក៏បានណាបងប្អូនណាសម្រាប់សេកហុងកុងនេះណានេះស្អាតស្អាតសេកហុងកុងនេះច្រើនពណ៌ច្រើនជំរើសតែនេះយើងលក់អស់ច្រើនណាបងប្អូននៅសល់តែប្រហែលក្បាលព្រោះដងពីធំហ្នឹងចូលចង់30 40ក្បាលឥឡូវអស់លក់អស់ហើយនៅសល់ប៉ុណ្្នឹងក្បាលហើយខាងនេះយើងមានប្រភេទពួកមន់គោមមន់ត្រិចបងប្អូនដែលគាត់ចង់បានកូនមន់ត្រិចណាកូនមន់ត្រិចនេះសសុតតម្លៃសមរម្យហើយ នេះប្រភេទពួកដាងដាងកូនមន់ក្រិចកូនមន់ចាប់លាក់ឬកូនមន់ក្រួចតាមយើងហៅបងប្អូនណាគឺហៅតុកកាត់តុកកាត់ក៏បានហ្នឹងតាមចំណូលចិត្តយើងហៅភាសាតាមតំបន់ផ្សេងគ្នាបងប្អូនណានេះមន់ក្រិចមន់ក្រួចមន់ចាប់លាក់មន់តុកកាត់នេះយើងមានប្រភេទកូនសេកសេក Lovebird បងប្អូនគាត់ចង់បានហើយពូខំស្អាតស្អាតណាបងប្អូនណាបងនេះពូក្រហមបងប្អូនដែលចង់បានអីអាចតំណមកបានសម្រាប់តម្លៃយើងអាច chat មកសួរផ្ទាល់បានក៏បានឬក៏បងប្អូនអាច call មកតាមរយៈលេខទូរស័ព្ទ098 238 638បងប្អូនណាលេខទូរស័ព្ទ098 238 638បងប្អូនអាច call មកផ្ទាល់បានបងប្អូនណាទីតាំងយើងមានលក់សត្វចិញ្ចឹមគ្រប់ប្រភេទបងប្អូនណាមានច្រើនមានច្រើនជម្រើសសម្រាប់បងប្អូនទាំងអស់គ្នាណាមានច្រើនមានសរសៃមានកដុលមានមន់មានអលោកមានព្រៀបមានសេកមានសកាកែវមានអីច្រើនណាបងប្អូនបងប្អូនចង់បានអីអាចតំណមកបានហើយខាងនេះយើងមានប្រភេទកដុលបារាំងមេបា guinea pig ធំធំល្អបងប្អូនណានេះ guinea pig ធំធំប្រភេទមេបាណាបងណានេះមេបាខ្ញុំលក់កូនអស់ហើយនេះសាមេបាបងប្អូននៅចង់បានមេបាយកទៅប្រកាសណាចាំឆាប់បានផលខាងក្នុងនេះយើងមានប្រភេទពួក hamster ពួក sugar glider ហើយវាដេកអស់ហើយនេះយើងមានកូនកូនសត្វសម្រាប់បងប្អូនដែលគាត់ចង់បានទៅការអីប្រភេទពួកចាំចេះនិយាយចេះអីយើងមានណាបងប្អូននេះបងប្អូនចង់បានអីសេកអានេះក្រលីងកលងបងប្អូនចង់បានក្រលីងកលងយើងមានណាក្រលីងកលងអានេះចេះស៊ីចំណីហើយណាកលងហើយនេះប្រភេទអលកអលកសហើយខាងក្នុងនេះយើងមានប្រភេទពួកអឺកម្មប្រមាបងប្អូនណានេះកម្មប្រមាកម្មប្រមាថៃបងប្អូនណាឬកម្មប្រមាថៃទូចទូចប្រភេទកម្មប្រមាបងប្អូនអត់ចង់បានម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 េបាប្រភេទមេបាបងប្អូននេះប្រភេទមេបាលេងបានអីបានណានេះប្រភេទកម្មប្រមាខ្ញុំខ្ញោអញ្ចឹងណាថ្ងៃវាដេកបងប្អូនប្រភេទចង់បានកូនកម្មប្រមានេះប្រភេទកម្មប្រមាកម្មប្រមាថៃបងប្អូនអាចតំណមកបានតាមលេខទូរស័ព្ទ098 238 638បងប្អូនណាឬមកដល់ទីតាំងផ្ទាល់ខាងក្រុងតាខ្មៅបងប្អូនណាទីតាំងផ្ទាល់ខាងក្រុងតាខ្មៅនេះសាយមេហើយមិនតាមតលក់សត្វទេយើងមានប្រភេទត្រង់បងប្អូនឲ្យគាត់ត្រូវការត្រង់ណាយើងមានត្រង់មានតូចមានធំដាក់ឆ្កែដាក់កដុលដាក់អន្សាយអីឬក៏ដាក់សេកដាក់លោកអីយើងមានណាប្រភេទត្រង់បងប្អូនចង់បានអីអាចតំណមកបានប្រភេទត្រង់តបមានត្រង់យើងខាងនោះយើងមានប្រភេទត្រីយើងមានថោយើងមានថោទូត្រីម៉ាស៊ីនដាក់ត្រីថ្នាំត្រីថ្នាំអីយើងមានទាំងអស់ណាបងប្អូនណានេះបងប្អូនក៏ចង់បានថោចង់បានអីអាចមកទីតាំងផ្ទាល់ឬបានបងប្អូនណានេះប្រភេទតាំងលំអតាំងអីយើងមានមានច្រើនប្រភេទសម្រាប់បងប្អូនទាំងអស់គ្នាណាម៉ាស៊ីនបូមពូម៉ែត្រពូភ្លើងថ្នាំដាក់ត្រីចំណីត្រីចំណីសកាកែវចំណីអលោកចំណីសេកចំណីអីយើងមានណាបងប្អូនចង់បាននេះអាចតំណមកបានឬកម្រិតទីតាំងផ្ទាល់ក៏បានបងប្អូនណាមានច្រើនប្រភេទច្រើនជម្រើសសម្រាប់បងប្អូនទាំងអស់គ្នាហើយយើងមានត្រីប្រភេទត្រីយើងមានច្រើនប្រភេទបងប្អូនណានេះមានកតុយ3មានពណ៌ពណ៌មានហុងកុងមានប៉ាន់តែមានស្អីមានច្រើនមានច្រើនជម្រើសសម្រាប់បងប្អូនទាំងអស់គ្នាណាទៅចូលស្អីអីក៏យើងមានដែរបងប្អូនណានេះប្រភេទត្រីចំណីត្រីចំណីអីយើងមានអស់ណាបងប្អូនបងចង់បានអីអាចបានទីកម្រិតទីតាំងផ្ទាល់មកណាទីតាំងផ្ទាល់ខាងក្រុងតាខ្មៅសម្រាប់បងប្អូននៅតាមខេត្តយើងអាចដាក់ផ្ញើបាន20ក្រាមក្រៅក្រុងបាច់បារម្ភរឿងផ្ញើលុយឲ្យអត់បានអីវ៉ាន់ទេបងប្អូនណាសម្រាប់បងប្អូននៅតាមខេត្តយើងមានទីតាំងច្បាស់លាស់សម្រាប់បងប្អូនទាំងអស់គ្នាបាច់ព្រួយបារម្ភទេហើយបងប្អូនក៏ត្រូវការឡហានឡអីយើងមាននេះប្រភេទឡហានក្បាលបោកឡហាន ក្បាលបោកពយពយយើងហ្មងនេះនេះបងប្អូនក៏ត្រូវការណាតម្លៃអឺអាច call មកបានហើយប្រភេទត្រីក្រាញ់មាសក្រាញ់មាសក្រាញ់មាសបងប្អូនចង់បានអីអាចនៅក្នុងមកបានយើងមានច្រើនប្រភេទច្រើនជម្រើសសម្រាប់បងប្អូនទាំងអស់គ្នាណាបងប្អូនត្រូវការកត្រងត្រូវការអីក៏យើងមានដែរនិយាយរួមទៅទីតាំងយើងមានលក់សត្វចិញ្ចឹមច្រើនប្រភេទច្រើនជម្រើសសម្រាប់បងប្អូនទាំងអស់គ្នាណាទីតាំងខាងក្រុងតាខ្មៅបងប្អូនណាទីតាំងខាងក្រុងតាខ្មៅលក់សត្វចិញ្ចឹមគ្រប់ប្រភេទបងប្អូនអាចធ្វើការតំណតំណងមកបានឬក៏មកដល់ទីតាំងផ្ទាល់ក៏បានហើយសម្រាប់បងប្អូនដែលនៅតាមខេត្តយើងអាចអឺ call តំណតំណងតាម Telegram តាមលេខទូរស័ព្ទហ្នឹងបងណា Telegram គឺ098 238 638ហើយបងប្អូនចង់បានអីយើងអាចផ្ញើរូបឲ្យមើលបានហើយសម្រាប់បងប្អូនដែលនៅចិត្តក្នុងពេញអាហ្នឹងយើងដឹកជូនបានបងប្អូនណាបងនៅបងប្អូននៅក្នុងពេញយើងដឹកជូនបានមានច្រើនជម្រើសច្រើនប្រភេទសម្រាប់បងប្អូនទាំងអស់គ្នាណានេះបងប្អូនចង់បានអីអាចតំណតំណងមកបានឬក៏មកដល់ទីតាំងផ្ទាល់អរគុណច្រើនជំរាបលាសូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលតាមដានហើយជួយចុច like ចុច share ណាអរគុណច្រើនបងអរគុណច្រើនជំរាបលា។